ভিয়েতনাম បានកត់ត្រាករណីឆ្លងកូវីដ -19 ចំនួន5705ករណីនៅថ្ងៃសៅរ៍ដែលធ្លាក់ចុះចំនួន251ករណីបើធៀបនឹងថ្ងៃសុក្រនេះបើយោងតាមការចុះផ្សាយដោយទីប្រឹក្សារបស់ប្រមាសជិនស៊ិនហួរនៅថ្ងៃសៅរ៍ទី16ខែកក្កដាឆ្នាំ2022បូកបន្ថែមករណីឆ្លងខាងលើនាំឲ្យចំនួនសរុបកើនឡើងដល់10,755,95850នាក់រីឯអ្នកជំងឺកូវីដ -19 មួយនាក់បានស្លាប់ក្នុងប្របាកាថ្ងៃសៅរ៍ បាននោមឲ្យចំនួនអ្នកស្លាប់សរុបកើនដល់43091នាក់ក៏បញ្ជាក់ថាបើតាមกระทรวงសុខាភិបាលវៀតណាមអ្នកជំងឺ COVID-19 ចំនួន9.856328នាក់ឬជាង91%នៃអ្នកឆ្លងសរុបបានជាសះស្បើយ